សួស្តីបងប្អូនទី12ទាំងអស់គ្នាចាអញ្ចឹងវិលត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងវីដេអូនេះអ្នកគ្រូនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីការគណនាអាំងតេក្រាលដែលវាធ្លាប់ចេញប្រឡងបាក់ឌុបកាលពីឆ្នាំ2024ចឹងអ្នកគ្រូលើកយកចំនួន2មកបង្ហាញបងប្អូនទាំងអស់គ្នាចឹងយើងមើលទៅលើការគណនារបស់យើងទាំងអស់គ្នាចាអញ្ចឹងគេឲ្យយើងគណនាអាំងតេក្រាល i ស្មើជាមួយនឹងអាំងតេក្រាលកំណត់ពី1ទៅ e នៃ 2x បូក1បូកជាមួយនឹង ln នៅលើ x dx អញ្ចឹងនៅក្នុងការគណនាអាំងតេក្រាលនេះគឺយើងគណនាវាមួយតួមួយតួអញ្ចឹងយើងមើលតួនេះយើងគិតថាអាំងតេក្រាល x វាងាយស្រួលទេចាដល់ពេលអាំងតេក្រាលលេខអាំងតេក្រាលលេខក៏ងាយស្រួលដែរប៉ុន្តែអាំងតេក្រាល ln x លើ x គឺយើងត្រូវបំលែងវាដោយប្រើរូបមន្តមួយនេះចាឥឡូវនេះអាំងតេក្រាល ln x លើ x នេះគឺយើងត្រូវបំលែងវាដោយប្រើរូបមន្ត u prime u ស្វ័យគុណ n d dx អញ្ចឹងវាស្មើជាមួយនឹង u ស្វ័យគុណ n បូក1ចានៅលើ n បូក n បូក1ចាតោះអញ្ចឹងយើងត្រូវធ្វើការបំលែងវាសិនណាយើងត្រូវធ្វើការបំលែងវាសិនអញ្ចឹងយើងស្មើអាំងតេក្រាលពី1ទៅ e នៃអានេះយើងសរសេរមកវិញដដែលសិន 2x បូកនឹង1បូកនឹងចាអញ្ចឹងកន្លែង ln x លើ x ខ្ញុំអាចសរសេរទៅជា1លើ x គុណជាមួយនឹង ln x ហើយ d dx អញ្ចឹងយើងមើលបើយើងចាត់ទុកអា ln x នេះជា u អញ្ចឹងនៅពេលដែលយើងយកវាទៅ derivative យើងដឹងហើយ derivative ln x derivative ln x ចម្លើយវាចេញ1លើ1លើ x ចាអញ្ចឹងវាស្មើនឹង1លើ1លើ x អញ្ចឹងកន្លែង1លើ x ឡើយនេះយើងអាចជួសវាដោយ ln x prime បានចឹងសរសេរបន្តទៀតមកគឺស្មើជាមួយនឹងអាំងតេក្រាលពី1ទៅ e នៃអានេះសរសេរមកវិញដែរសិន 2x បូក1ចាបូកជាមួយនឹងចឹងកន្លែង1លើ x ជំនួសដោយ ln x prime ណា ln x prime ជាស្រ័យគុណជាមួយនឹង ln x d dx ចាតោះចឹងយើងធ្វើការអាំងតេក្រាលមកបានទៅជាអញ្ចឹងយើងដឹងហើយអាំងតេក្រាល x អាំងតេក្រាល x គឺវាស្មើជាមួយនឹងអាំងតេក្រាល x dx វាស្មើជាមួយនឹង x ការ៉េលើ2បូកបូក c ចាអញ្ចឹងអានេះវាមានមេគុណ2នៅខាងមុខអញ្ចឹងអាំងតេក្រាល 2x dx នេះវាអាចស្មើជាមួយនឹង2គុណជាមួយនឹង x ការ៉េនៅលើ2ចាអញ្ចឹង2សម្រួល2អស់ហើយអញ្ចឹងយើងនៅសល់តែ x ការ៉េកន្លែងហ្នឹងណាចានេះបាន x ការ៉េបូកនឹងអញ្ចឹងអាំងតេក្រាលលេខអាំងតេក្រាលលេខគឺយកលេខគុណនឹង x អញ្ចឹងកន្លែងនេះគឺបាន1គុណនឹង x អញ្ចឹងចេញចេញ x បូកជាមួយនឹងអញ្ចឹងនេះយើងអាំងតេក្រាលដោយប្រើរូបមន្តរបស់យើងណាចាអញ្ចឹងកន្លែង ln x នេះគឺវាមានស្វ័យគុណ1នេះកន្លែង ln x នេះវាមានស្វ័យគុណ1ណាចាអញ្ចឹងដល់ពេលដែលយើងអាំងតេក្រាលទៅវាបានស្វ័យគុណ1បូក1អញ្ចឹងវាបានទៅជា ln x នេះលើកជាការរេហើយនៅលើ2ចាវាកំណត់ពី1ទៅទៅ e បន្ទាប់មកយើងធ្វើការជំនួសចូលយើងយកគោលលើជំនួសចូលអស់ដកជាមួយនឹងគោលក្រោមយើងធ្វើការជំនួសចូលអញ្ចឹងកន្លែង x ការ៉េយើងជួសដោយ e អញ្ចឹងបានទៅជា e ការ៉េបូកនឹង e បូកជាមួយនឹងបូកជាមួយនឹង ln e ការ៉េចានៅលើ2ចាអញ្ចឹងយើងជំនួសអស់ហើយបន្ទាប់មកយើងយកលេខ1ជួសចូលម្ដងគោលក្រោមរបស់វាណាចាអញ្ចឹងបានទៅជា1ការ៉េបូក1បូកនឹងបូកនឹង ln 1ការ៉េនៅលើ2ចាតោះតមកទៀតយើងគណនាវាចឹង e ការ៉េយើងទៅសេមកវិញដែរទៅគណនាអត់កើតទេ e ការ៉េបូក e ដល់ពេល ln e ln e មានតម្លៃស្មើនឹង1អញ្ចឹងវាបានទៅជា1លើកជាការ៉េ1ការ៉េស្មើ1អញ្ចឹងបាន1លើ2ដកនឹងតោះអញ្ចឹងនេះ1ការ៉េស្មើ1 1បូក1បាន2ដល់ពេល ln ln 1ស្មើ0 0ការ៉េក៏នៅ0ដែរ0ចែក2ចេញចេញ0ណាចាតោះទៅមកតង់ទៀតយើងបាន e ការ៉េបូកនឹង e បូកនឹង1ភាគ2ចាដល់ពេលនេះ2បូក0ស្មើ2អញ្ចឹងដកដក2ណាឡើយនេះចាតោះយើងគណនាទៅបាន e ការ៉េបូក e នេះយើងទូទាត់ទៅអញ្ចឹងបានដក3ភាគ2ចាអញ្ចឹងចម្លើយរបស់វាគឺប៉ុណ្្នឹងឯងណាឥឡូវយើងទៅមើលអង់តិក្រាលមួយទៀតគឺអង់តិក្រាល J របស់យើងគឺស្មើជាមួយនឹងអង់តិក្រាលកំណត់ពី1ទៅ2នៃ 6x ការ៉េបូក 4x នៅលើ x គីបបូក x ការ៉េដក x dx ចាអញ្ចឹងអង់តិក្រាលនេះបងត្រូវប្រើរូបមន្តដែរណាអញ្ចឹងយើងត្រូវប្រើរូបមន្តអង់តិក្រាល u ព្រីមនៅលើ u d dx អញ្ចឹងវាស្មើជាមួយនឹង ln តម្លៃដាច់ខាតនៃ u បូកនឹង c ចាអញ្ចឹងទី1យើងត្រូវព្យាយាមយកភាគបែងរបស់យើងមក derivative សិនអញ្ចឹងយើងសាកយក x គីបបូកជាមួយនឹង x ការ៉េដក1របស់យើងហ្នឹងមកធ្វើការ derivative អញ្ចឹងនៅពេលដែលយើង derivative ទៅវាស្មើជាមួយនឹងអីគេវាស្មើជាមួយនឹង 3x ការ៉េបូកនឹង2 2x ណាចាតោះឥឡូវវាអត់ស្មើជាមួយភាគយករបស់យើងទេអញ្ចឹងភាគយករបស់យើងគឺ 6x ការ៉េបូក 4x អញ្ចឹងយើងអាចចាប់2ចេញសិនទៅយើងអាចចាប់2ចេញមើលអញ្ចឹងបើយើងចាប់2ចេញវានៅសល់ 3x ការ៉េបូកជាមួយនឹង2 2x អញ្ចឹងយើងឃើញថានៅពេលដែលយើងយកភាគបែងរបស់យើងទៅ derivative វាស្មើ 3x ការ៉េបូក 2x ដល់ពេលភាគយករបស់យើងយើងចាប់2ចេញវាសល់ 3x ការ៉េបូក 2x ដែរអញ្ចឹងពីរនេះស្មើគ្នាណាចាអញ្ចឹងទី1យើងត្រូវចាប់2ចេញពីភាគយកសិនអញ្ចឹងស្មើ2អង់តិក្រាលកំណត់ពី1ទៅ2នៃអានេះនៅពេលដែលយើងចាប់ទៅនៅសល់អីគេ 3x ការ៉េបូកជាមួយនឹង2 2x អញ្ចឹងវាត្រូវនៅលើអីចា x គីបបូកជាមួយនឹង x ការ៉េដកនឹង 1d dx ចាតមកយើងទៅទៀតបាន2អង់តិក្រាលកំណត់ពី1ទៅ2នៃអញ្ចឹងនេះអឺអញ្ចឹងនេះ 3x ការ៉េបូក 2x វាស្មើជាមួយនឹង derivative នៃភាគបែងរបស់យើងចាអញ្ចឹងយើងជំនួសវាមកបានទៅជា x គីបបូក x ការ៉េដក1ព្រីមនៅលើ x គីបបូក x ការ៉េដក1 d dx ចាអញ្ចឹងយើងមើលវាចូលរូបមន្តរបស់យើងហ្នឹងណាអញ្ចឹងយើងអាចធ្វើការអង់តិក្រាលវាបានណាអញ្ចឹងអង់តិក្រាលទៅវាបានទៅជា2នេះស្មើគេ ln តម្លៃដាច់ខាតនៃ u អញ្ចឹង u របស់យើងគឺនេះមួយដុំនេះណាអញ្ចឹងបាន2 ln តម្លៃដាច់ខាតនៃ x គីបបូកជាមួយនឹង x ការ៉េដក1ចាអញ្ចឹងវាកំណត់ពី1ទៅ2តោះចឹងធ្វើការចំនួនចូលយកគល់លើចំនួនចូលដកគល់ក្រោមណាOK វាបានទៅជា2 ln តម្លៃដាច់ខាតនៃ2គីបបូក2ការ៉េដក1ចាវាដកជាមួយនឹង2 ln តម្លៃដាច់ខាតនៃ1គីបបូក1ការ៉េដក1ចាតោះដល់យើងទៅមកតង់ទៀតបានទៅជា2 ln 2គីបស្មើ8ចា8បូក4 12 12ដក1នៅសល់11ចាអញ្ចឹងតម្លៃដាច់ខាតនៃ11គឺចេញមកបាន10 11ដកជាមួយនឹង2 ln នៃ1គីប1 1ការ៉េ1 1បូក1 2 2ដក1សល់សល់1ចាអញ្ចឹងយើងទៅមកតង់ទៀតបាន2 ln តម្លៃដាច់ខាតនៃ11ចាអញ្ចឹងឡើយនេះ ln 1មានតម្លៃស្មើនឹង0អញ្ចឹង0គុណនឹង2បាន0អញ្ចឹងចម្លើយរបស់យើងគឺឃើញ2 ln 10 11ចាអញ្ចឹងការគណនាលំហាត់របស់អ្នកគ្រូក៏បានមកដល់ទីបញ្ចប់ហើយណាបងប្អូនទាំងអស់គ្នាយើងជួបគ្នានៅវីដេអូក្រោយចាbye bye.